ឹងសូមរៀបការមកទៅប៉ុន្តែមានពេលវេលាមានការបំឆែកមានបានកំណត់មួយសក្តាអញ្ចឹងចាប់ពីមួយម៉ោងនេះទៅគាត់ទៅខ្ញុំទៅខ្ញុំចាប់តែញ៉ាំតែគេគាត់ទន់ណាស់សុំគាត់ព្រោះនេះព្រោះមែនទេសុំតាមទៅពីចំណុចអានេះវាជាផ្លូវការចូលសេចក្តីសម្រាប់របស់អង្គសន្តិសុខគាត់តែយកសម្រាប់ខ្ញុំទៅសុំយោបល់ណាបើសុំតាមផ្ញើពីខ្ញុំមួយផងថាខ្ញុំសុំអង្គនេះឲ្យមកចូលរួមទៅបាទហើយអត់មានចិត្តទៀតថាអូថ្ងៃនេះទៅមកពីក្រុមនេះក្រុមនោះអត់ទៅជាអាចទៅជិតជាមួយគ្នាទៅអស់ឆាឡើងវិញតាមនេះទៅអស់ឲ្យទៅរួបរួមគ្នាក្នុងស្មារតីគឹមសុខាសំរាប់ខ្ញុំមិនដឹងជាឆាអាចដល់ម៉ងអីទេណាសួស្ដីលោកអ្នកប្រុសស្រីមិនដឹងជាឆាអាចដល់ម៉ងអីទេមនុស្សយើងបើយើងចេះគោរពអង្គការចាត់តាំងបើយើងចេះគោរពសហសេវកធ្វើការជាមួយគ្នាបើយើងមានឆន្ទៈនយោបាយចង់កសាងសង្គមខ្មែរមួយណាដែលប្រកបទៅដោយសិទ្ធិសេរីភាពនីតិរដ្ឋណាគឺចាប់ផ្ដើមពីយើងទៅមុនអញ្ចឹងគ្មានឆាខ្មោចយកអីទេរាំងស៊ីអើយណាគ្មានឆាខ្មោចយកអីទេគ្មានឆាខ្មោចកាច់អីទេគឺរំលោភទាំងស្រុងណាធ្វើបកប្រហាម្ដងជាពីរដងណាអត់មានឆាអត់មានឆលខ្មោចយកអីទេបុគ្គលរាំងស៊ីគឺជាបុគ្គលអត់គោរពអង្គការចាត់តាំងគឺជាបុគ្គលអត់គោរពណាឋានានុក្រមគឺជាបុគ្គលអត់គោរពសហសេវកធ្វើការជាមួយគ្នាណាបើសិនណាជាចំពោះខ្ញុំវិញឯងអង្គការចាត់តាំងប៉ុណ្ណឹងហ៎អង្គការចាត់តាំងប៉ុណ្ណឹងហ៎ណាអង្គការចាត់តាំងប៉ុណ្ណឹងបើអ្នកមិនហ៊ានមិនគោរពបើអ្នកមិនគោរពអង្គការចាត់តាំងអ្នកមិនគោរពសហសេវកអ្នកមិនគោរពច្បាប់អ្នកមិនអាចអ្នកមិនអាចរកស៊ីជាមួយខ្ញុំបាននេះអានោះគឺជាចំណុចសំខាន់បំផុតនៃការរៀនធ្វើការជាមួយគ្នាពួកអស់នេះអ្នកមកប្រជុំ100 200រហូតដល់300អ្នកនេះគឺបន្ថោខ្លួនឯងសម្បើមបន្ថោខ្លួនឯងដែលឲ្យមនុស្សម្នាក់ហ្នឹងធ្វើស្រេចនឹងចិត្តតើមនុស្ស100នាក់200នាក់300នាក់ដែលប្រជុំនៅអន្តឡង់តានេះថ្ងៃក្រោយរស់នៅក្នុងសង្គមមួយដែលខ្លួនកសាងមិនកើតបើខ្លួនឲ្យបុគ្គលម្នាក់ឈ្មោះសំរៀងស៊ីធ្វើស្រេចនឹងចិត្តហ្នឹងណាមនុស្សយើងកាលណាយើងឲ្យមនុស្សណាធ្វើស្រេចនឹងចិត្តថ្ងៃក្រោយយើងកសាងអីក៏អត់បានដែរណាអង្គការចាត់តាំងគឺសំខាន់ណាបាទសុស្ដីរទ្ធីសិតនីបាទអង្គការចាត់តាំងនឹងគឺសំខាន់ណា organization ណាបន្តមកទៀត members of the organization
បើមនុស្ស100 200នាក់នេះដែលអត់មានតំណាងឲ្យមណ្ឌលមហាជនអត់តំណាងឲ្យ grassroots of the CNLP អត់តំណាងឲ្យមណ្ឌលមហាជននៃបកសង្គ្រោះជាតិពិតប្រាកដអានឹងគេហៅខ្លែងបន្លំណាហើយបើយើងរស់នៅក្នុងការខ្លែងបន្លំកុំអ្នកឯង100 200អ្នកនេះអួតថាអ្នកឯងចង់ជួយសង្គ្រោះជាតិអីអាចឆ្កែដល់ផ្លាវាមិនបានជាអាចឆ្កែព្រោះអ្នកឯងរស់នៅបរទេសអ្នកឯងរស់នៅសិតតែប្រទេសដែលមានច្បាប់មានឋានានុក្រមមានអង្គការចាត់តាំងមានរបៀបមានរបបហើយអ្នកឯងរស់នៅក្នុងប្រទេសប៉ុណ្ណឹងហើយអ្នកឯងសុំកលុំអ្នកឯងបណ្ដោយឲ្យមសៀសំរងស៊ីនឹងដឹកក្បាលអ្នកឯងធ្វើសញ្ចិតណារួមទាំងអ្នកសេះសល់ទាំងបាល់ម៉ានដូចជាមូសុខហួរដូចជាអេងឆៃអៀងអីណាអ្នកឯងធ្វើអញ្ចឹងណាបើធ្វើអញ្ចឹងអដាលដាលចាំបាច់អ្នកឯងអួតថាអ្នកឯងជនស៊ីវិលសេរីភាពប្រជាធិបតេយ្យនីតិរដ្ឋអ្នកឯងនិយាយបានក្បាលអាចអីណាបន្ទាប់មកទៀតអ្នក100 200អ្នកដែលទៅប្រជុំជាមួយតើអ្នកឯងអាចបញ្យលកូនអ្នកឯងបានទេមិនបាច់អ្នកឯងបញ្យលអ្នកណាទេអ្នកឯងអាចបញ្យលកូនអ្នកឯងបានទេនៅពេលអ្នកឯងឡើងកប៉ាល់ហោះនៅពេលអ្នកឯងជីឡាននៅពេលអ្នកឯងទៅប្រជុំនៅកន្លែងយូជានៅក្រុងអាត់ឡង់តាហ្នឹងថ្ងៃទី1ថ្ងៃទី2ហ្នឹងអ្នកឯងអាចបញ្យលកូនអ្នកឯងបានទេណាអ្នកឯងអាចបញ្យលកូនអ្នកឯងស្រុកបារាំងបានទេអ្នកឯងអាចបញ្យលកូនអ្នកឯងនៅស្រុកអាមេរិកនេះបានទេអ្នកឯងអាចបញ្យលកូនអ្នកឯងនៅកាណាដាបានទេនៅប្រទេសនានាបានទេអ្នកឯងបញ្យលបានទេ How do you get that guy សំរាំងស៊ីtoបី your leader with such a meetingតើអ្នកឯងអាចបញ្យលកូនអ្នកឯងដែលធំនឹងក្តីនៅបរទេសនឹងបានទេថាអ្នកឯងពួកអ្នកឯងទៅប្រជុំហ្នឹងធ្វើយ៉ាងម៉េចគិតយ៉ាងម៉េចប្រើច្បាប់អីប្រើឋានានុក្រមស្អីប្រើរបៀបស្អីប្រើរបបអីដែលអ្នកឯងតែងតាំងបុគ្គលឈ្មោះរាំងស៊ីនឹងបានអ្នកឯងលើកតម្កើងបានហើយអ្នកឯងនឹងស្អីទៅលើកតម្កើងអ្នកនឹងបានណានៅក្នុងណានៅក្នុងណាគេថាអានងវាជាសន្និសិទ្ធណាចង់សន្និសិទ្ធក៏ដោយចង់សន្និបាតក៏ដោយចង់សមាជក៏ដោយអ្នកដែលចូលប្រជុំនឹងអត់មានសុពលភាពនឹងកែរចនាសម្ព័ន្ធនៃអង្គការចាត់តាំងរបស់បកមួយបានទេវាអត់បានវាអត់បានពីព្រោះវាអត់មានតំណាងពីមណ្ឌលមហាជនដែលជា grassroots នៃបកនឹងវាកែអត់បានណាវាកែអត់បានដល់វាកែអត់បានហើយវាជាងមួយឆ្នាំហើយណាបញ្ហានយោបាយវាជាងឆ្នាំហើយអានេះបកបហាសុតអានេះបកបហាសុតប៉ុន្តែបកបហានឹងមិនវាគួរណាស់ទៅធ្វើតាំងពីថ្ងៃទី28ខែមករាវាគួរទៅធ្វើថ្ងៃទី12ខែមករាឆ្នាំ2018មកប៉ុន្តែវាធ្វើដោយសេចក្តីគួរឲ្យខ្មាស់អៀនណាអ្វីដែលវាធ្វើនឹងវាខ្មាស់អៀនណាដំបូងវាបំផ្លាញបំផ្លាញវាបង្កើតចលនាណាដល់ពេលវាបង្កើតចលនាហើយវាត្រឡប់មកធ្វើប្រធានបក្សស្ដីទីទៀតឥឡូវសួរវាមើល
សួរអាមសៀសំរងស៊ីមើអ្នកណាដឹកនាំចលនាសង្គ្រោះជាតិណាបន្តិចទៀតយើងនាំគ្នាសួរវាមើសួរវាថាណាគេដឹកនាំចលនាសង្គ្រោះជាតិអាចលនាសង្គ្រោះជាតិហ្នឹងវាប្រកាច់ងាប់ទៅណាណាវាប្រកាច់ងាប់ទៅណាឬក៏វាជាស្វ័យប្រវត្តិទៅដាច់ទាំងហើមណានៅពេលដែលអាមសៀសំរងស៊ីហ្នឹងវាទៅកាន់កាប់ជាប្រធានចលនាសង្គ្រោះជាតិមិនបានវាទៅមិនបានវាមិនមកកាន់កាប់សង្គ្រោះជាតិបដិសានពេលហ្នឹងណាហើយនៅពេលដែលវាឡើងនេះអាមនុស្សប្រមាណអ្នក100អ្នក200អ្នកហ្នឹងដែរទៅប្រជុំហ្នឹងហើយខ្ញុំសុំមើលទៅតាំងពីព្រឹកមកថ្ងៃទី2នេះមានមនុស្សមួយចំនួនអត់មានបានមកសម្រាប់ជាមួយវាទេគឺមករំវងជប់លៀងយប់មិញហើយក៏ឡើងប្រហោះទៅមនុស្សមួយចំនួនអត់បានសម្រាប់ទេហើយមនុស្សទាំងអស់ហ្នឹងមិនចាំបាច់មួយចំនួននេះគឺគ្មានអំណាចសម្រាប់ទេគ្មានអណត្តិនៃអំណាចសម្រាប់គ្មានសុពលភាពណាអញ្ចឹងនេះគឺជាគំរូដ៏ល្អចំពោះសំរងស៊ីខ្លួនឯងថ្ងៃក្រោយណាមនុស្សតែ2 10នាក់ទេទៅប្រជុំនៅអាហ្វ្រិកក៏គេអាចលំសំរងស៊ីនឹងចោលបានដែរគេប្រកាសថាគេតំណាងកខកកងគេលំចោលបានអានឹងហើយដែលសំរងស៊ីនឹងអត់អាចទៅដឹកនាំប្រទេសបានទេពីព្រោះសំរងស៊ីបង្កើតនៅបរិបត្តិនាំមុខស្ដីអំពីកលាហលធិបតីស្អីដែលហៅថាកលាហលធិបតីគឺយើងអត់គោរពច្បាប់យើងអត់គោរពច្បាប់យើងអត់មានវិន័យយើងអត់មានអង្គការចាត់តាំងហើយអាមនុស្ស100 200នាក់ហ្នឹងតើទៅបញ្យលតើទៅបញ្យលកូនរបស់ខ្លួនយ៉ាងម៉េចអូ daddy go to the meeting and now Mr. Sam Rangsi is become the new acting president of the CNRP because I go to the meeting and we agree to support him នៅពេលកូនខ្លួនឯងសួរថា how do you support him daddy who are you oh I am the supporter of the Sam Rangsi តែប៉ុណ្្នឹងហ៎សំបីតែមនុស្ស100 200នាក់ដែលទៅប្រជុំហ្នឹងអត់អាចបញ្យលកូនខ្លួនឯងបានផងណាអត់អាចបញ្យលកូនខ្លួនឯងថាធ្វើម៉េចបានរៀបចំអាមសៀសំរងស៊ីនឹងត្រឡប់មកវិញបានផងយល់ទេនៅពេលហ្នឹងហើយដែលកូននឹងវាឆ្ងល់វាអេះក្បាល Daddy how can you win over Cambodia how can you remove Hun Sen if you and other people a few hundred people go there mostly look uneducated look very dumbhow can you organize something out of nowhere? Is there any way to achieve victory when you are acting so dumb and so uneducated? នៅពេលដែលកូនខ្លួនឯងសួរប្រហែល100នាក់ដែលទៅប្រជុំណាអាប្រហែល100នាក់ដែលទៅប្រជុំនឹងពិបាកឆ្លើយបងប្អូនពិបាកឆ្លើយពុំមិនដឹងប្រាប់កូនថាម៉េចប្រាប់កូនថាការប្រជុំនឹងជាកុនក្រេសហ៎វាអត់មែនកុនក្រេសណាវាមិនមែនជាកង្រែវាមិនមែនជាសមាជណាអវាជាស្អីសន្និសិទ្ធសន្និសិទ្ធសេសអីពួកនឹងស្អីណាហើយពួកនឹងធ្វើ working group យ៉ាងម៉េច brainstorming យ៉ាងម៉េចបានជាទៅដល់អាចំណុចហ្នឹងហើយពួកនឹងមានឋានៈជាស្អីតំណាងឲ្យគណៈប្រតិភូអីបងប្អូនចំណាំមើលពេលគេ nominate the party leader គេមានសមាជគេនៅក្នុងសហរដ្ឋអាមេរិកគេមានសមាជបកសាធារណរដ្ឋគេមានសមាជបកប្រជាធិបតេយ្យនិងបកដតេយតេហើយសមាជហ្នឹងគេមាន roll call របស់គេគេមាន roll call របស់គេដែលគេហៅឲ្យតំណាងនៅតាមរដ្ឋមួយមួយច្បាស់លាស់ស្រែកឆ្លើយឆ្លងមកថាព្រមព្រៀងគ្រប់គ្រងអ្នកណា
អានេះណាណាអានេះបបោបាយជ្រូកអាចកាច់ស្មុកសត្វហើយពួកអ្នកទៅប្រជុំអស់ហ្នឹងសត្វតាមានលំនៅនៅបរទេសសត្វតាមានលំនៅនៅក្នុងប្រទេសដែលមានច្បាប់មានទម្លាប់មានអង្គការចាត់តាំងមានលទ្ធិសេរីប្រជាធិបតេយ្យហើយពួកទាំងអស់នេះទៅបំពេញកិច្ចការទាំងល្ងងល្ងើខ្លួនឯង look so dummy look so uneducated look unprofessional មិនធំតែប៉ុណ្្នឹង become so ignorant ណា become so ignorant ធ្វើកិច្ចការអីអត់មានអង្គការចាត់តាំងធ្វើកិច្ចការអីអត់មាន rule ធ្វើកិច្ចការអត់អីអត់មាន regulation ហើយវាឲ្យមូសង្ហួរដូចមន់អត់ក្បាលនេះដាក់កំណត់ឲ្យទៅសួរគណៈអញ្ញត្រ័យក្នុងរយៈពេលមួយអាទិត្យបើលោកស្រីមូសង្ហួរនេះគាត់មិនមែនជាមន់អត់ក្បាលទេគាត់អាចទៅសួរគណៈអញ្ញត្រ័យក្នុងមួយអាទិត្យណាណាណាក្នុងមួយអាទិត្យណាបើសិនជាគាត់អាចទៅកំណត់ឲ្យគណៈអញ្ញត្រ័យក្នុងមួយអាទិត្យម្លេះសំជាងមួយឆ្នាំនេះគាត់ធ្វើការកើតដែរអញ្ចឹងអ្វីៗទាំងអស់គឺជាបបហាដ៏ច្បូកច្បល់ជាទីបំផុតគឺជាបប្រហាគឺជាឧទាមបៈបឧទាមបង្កើតឧទាមនៅក្នុងបតាំងពីថ្ងៃទី12ខែមករាបប្រហារហូតមកណាហើយបបហានេះគួរឲ្យខ្មាស់ណាស់មកក្រន់រំលំកម្មសខាមួយចោលណាចាំបាច់ចំណាយពេលជាងមួយឆ្នាំអញ្ចឹងដើម្បីរំលំហ៊ុនសែនមួយលោកសំរាំងស៊ីនេះគាត់ត្រូវការ10000ឆ្នាំទៅមុខទៀតគឺគាត់កើតឡើងហើយគាត់ងាប់ទៅហើយគាត់កើតឡើងចាប់បដិសន្ធិសារជាថ្មីត្រូវការ10000ឆ្នាំទៀតដើម្បីរំលំហ៊ុនសែនអានឹងជារឿងមួយជារឿងមួយគាត់អស់សំណើចបងប្អូនជារឿងមួយគាត់អស់សំណើចជាទីបំផុតណាគាត់ងាប់ប្រមាណរយជាតិគាត់កើតមកវិញគាត់មិនទាន់រំលំហ៊ុនសែនបានផងពីព្រោះគ្រាន់តែគាត់ធ្វើបបហាក៏គួរឲ្យខ្មាស់អៀនជាទីបំផុតមិនបានគួរឲ្យខ្មាស់អៀនចំណាយពេលជាងមួយឆ្នាំណាធ្វើបបហាកលិចកលុចកលាប់កាប់ងាត្រង់នេះហើយដែលហៅថា uneducated អវិជ្ជា dummy ណាល្ងងខ្លៅគួរជាទីខ្មាស់អៀនជាទីបំផុតណាអត់មានអ្នកណាអាចការពារបានទេបងប្អូនមុនមកដល់ប្រជុំថ្ងៃទី1ទី2ខែធ្នូនេះណាវាគ្មិនដូចជាសុគន្ធិរៈឡុងណាអ្នកដែលបឡំបឡំជួយផ្សាយរឿងភូតកុហកហើយនឹងការអក្រក់ដូចជាសម្លាញ់ខ្ញុំកសលប៉ែនអ្នកដតីដតីទៀតដែលជាវាគ្មិននៃ talk show ក្រៅពី talk show និយាយគាត់និយាយបឡំគេអត់មានអ្នកណាអាចការពារអត់អាចអ្នកណាអាចបញ្យលបានអត់មានអ្នកណាអាចរៀបរាប់បានជាឋានានុក្រមនៃអង្គការចាត់តាំងថាបបហានេះវាសមតណាខ្លះអត់មានអត់មានបងប្អូនអត់មានតនឹងហើយគឺជារឿងដែលយើងបានដឹងណាពួកយើងនៅសង្ឃ្មែគ្នារងការគិតសម្បត្តិមិនអាចធ្វើបានស្ងាត់អត់ធាននិយាយតែយើងនៅនិយាយសម្បត្តិទួលនីតិរបស់យើងទួលនីតិហើយកាត់តបកិច្ចជាប្រវត្តិសាស្ត្រដែលយើងត្រូវបំពេញយើងត្រូវតែធ្វើមិនឲ្យមានឋានៈដឹកនាំតរៈបកសង្គមជាតិឡើងវិញឲ្យរឹងមាំយើងទៅទៅទៅទៀតចាំកម្មវិធីបំផុសបំផុលទឹកចិត្តគេនៅក្នុងប្រទេសសំណឹកមិនជួបបាយធ្វើធាន
យើងរៀបចំទៅនេះបើតែទទួលព័ត៌មានយើងធ្វើការចិត្តសិទ្ធជាមួយបងប្អូនលើសប្ដាហ៍នេះប៉ុន្តែបានសិទ្ធិអ្នកទីទឹកដែលយើងមានសេរីភាពមានសមត្ថភាពមានបញ្ញាព័ត៌មានយើងត្រូវជួបជុំគ្នានៅលើទឹកដីដែលយើងមានសេរីភាពក្នុងការតស៊ូរបស់ខ្លួននៅពេលនៅពេលដែលរាំងស៊ីនៅពេលដែលរាំងស៊ីកំពុងតែនិយាយនេះចំនួនមនុស្សមួយចំនួនធំបានចាក់ចែងទៅផ្ទះសំបែងវិញបាទតែកំពុងនិយាយនេះណាដែលពេលរាំងស៊ីកំពុងនិយាយនេះហើយខ្ញុំសង្កេតឃើញណាខ្ញុំសង្កេតឃើញថានៅក្នុងសាលដែលគេអង្គុយប្រជុំហ្នឹងមានបងប្អូននៅរដ្ឋជួចាដែលលោកមិនមែនជា CNRP ទេប្រហែលជាត្រូវគេហៅមកជាភ្ញៀវអីមកស្ដាប់សំរងស៊ីនិយាយដែលខ្ញុំបានឃើញមុខហ្នឹងលោកអស់លោកហ្នឹងគ្មាននៅក្នុង CNRP ទេហើយមិនមែនជាមនុស្សដែលបាននិយាយបានបញ្ចេញសូរស័ព្ទថាគ្រប់ត្រួត CNRP បន្ទាប់មកទៀតមនុស្សដែលមកអង្គុយមួយចំនួនខ្ញុំសង្កេតឃើញគឺជាមនុស្សគាត់នៅចង់មកមើលសំរងស៊ីតែមិនមែនជាមនុស្សដែលគ្រប់ត្រួតសំរងស៊ីទេណាណាណាមែនទេខ្ញុំឃើញមុខនៅក្នុងហ្នឹងអត់មានជាមនុស្សដែលធ្លាប់ប្រូសំរងស៊ីទេអង្គុយមកស្ដាប់ហើយមានមនុស្សមួយចំនួនពេលគេទះដៃអត់ទះដៃទេអត់ទះដៃមិនមែនមានន័យថាគេអត់ព្រមឬក៏គេព្រមជាមួយទេប៉ុន្តែគេមកជាភ្ញៀវគេមកជាភ្ញៀវហើយនៅក្នុងការប្រជុំហ្នឹងមនុស្សមួយចំនួនបានវិលទៅផ្ទះវិញហើយដូច្នេះហើយសម្រាប់ចិត្តរបៀបមួយមានអ្នកណាឌូ roll call មានអ្នកណាឌូ regulatory inspection មានអ្នកណាឌូ statute inspection អត់មានទេណាពលគឺរបស់ហ្នឹងអាចកលាស់ជាក្រានអត់មានអីទាំងអស់អញ្ចឹងការប្រជុំនេះវាធ្វើឲ្យខ្មាស់អៀនវាធ្វើឲ្យខ្មាស់អៀនដល់ខ្មែរក្នុងស្រុកនៅខ្មែរក្នុងស្រុកនៅពេលដែលបានដឹងថាអ្នកដែលពាក់អាវធំក្រវ៉ាត់កទៅអង្គុយហ្នឹងអេឡិចត្រេម៉ងហ្វូទទួលភួយអត់មានគុណសម្បត្តិនឹងចំណេះដឹងអ្វីតោះសោះហើយប្រជាជនលោកនឹងដឹងជាបណ្ដាបណ្ដាណាថាពួកអននេះសំបីតែចំណេះវិជាសំបីតាលក្ខន្តិកៈសំបីតាបែបបត់សំបីតាសន្តាប់ធ្នាប់សំបីតាអង្គការចាត់តាំងក៏ពួកអននេះអត់ដឹងផងអញ្ចឹងប្រជាជនខ្មែរនៅក្នុងស្រុកលោកអ្នកប្រុសស្រីយាយតាម៉ាកងកូនក្មួយជាទីគោរពជាទីស្រឡាញ់នៅពេលដែលបានលឺសូរសេចក្តីអធិប្បាយរបស់ខ្ញុំបាទសុកសកុននេះសូមជួយជម្រាបទៅបងប្អូនយើងថាពាក់អាវធំក្រវ៉ាត់កមានស្បែកជើងល្អមានไมក្រូហ្វូនមែនប៉ុន្តែមិនបានសេចក្តីថាពួកគេធ្វើអ្វីដោយត្រឹមត្រូវទេមិនបានសេចក្តីថាពួកគេធ្វើអ្វីដោយមានចំណេះដឹងទេអញ្ចឹងកុំច្រឡំណាកុំច្រឡំថាអាវធំនឹងមានន័យថាចេះដឹងកុំច្រឡំថាក្បាត់កនឹងមានន័យថាចេះដឹងកុំច្រឡំថាអង្គុយកៅអីមានស្បែកជើងស្អាតនឹងថាចេះដឹងអត់ចេះដឹងទេណាគឺធ្វើទាំងងងឹតងងល់ដែលជាគំរូដល់អាក្រក់មិនអាចឲ្យបងប្អូនជនរួមជាតិនៅក្នុងស្រុកកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អាននឹងយកជាគំរូបានឡើយអ្នកយកអត់បានទេយកអត់បានទេណាយើងពីដើមយើងធ្លាប់ឮសូរថាហ៊ុនសែននឹងអាក្រក់ហ៊ុនសែននឹងយងខ្នងហ៊ុនសែននឹងខ្មៅក្រហមឥឡូវហ៊ុនសែនឈប់ពាក់អាវខ្មៅណាណា
ហ៊ុនសែនឈប់ពាក់អាវខ្មៅហ៊ុនសែនឈប់បង់កសែងក្រហមយើងថាហ៊ុនសែននឹងនៅជាប្រីហ៊ុនសែននឹងនៅជាមនុស្សអាក្រក់ប៉ុន្តែឥឡូវយើងមើលមនុស្សពាក់អាវធំក្បាត់កល្អវិញតើយើងអាចផ្ញើវាសនាតើបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានអាចផ្ញើវាសនាណាអាចផ្ញើវាសនាទៅលើមនុស្សដែលពាក់អាវធំចងក្បាត់កពាក់បាជើងស្អាតនឹងបានទេតើយើងអាចផ្ញើវាសនាទៅលើជនទាំងអស់នឹងបានទេលោកអ្នកនឹងបានមើលនៅវីដេអូហ្នឹងក៏ខ្ញុំមិនអាចប្រចាំងជូនលោកអ្នកបានប៉ុន្តែលោកអ្នកនឹងសួរខ្លួនលោកអ្នកថាពួកអាពាក់វត្តកអាវធំអស់ហ្នឹងពួកអាលៀបបាជើងស្អាតអស់ហ្នឹងពួកអង្គុយនៅក្នុងសាលប្រជុំអស់ហ្នឹងតើលោកអ្នកអាចពឹងពាក់វាបានជាជនរួមជាតិដែលចេះដឹងក្នុងការយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់លោកអ្នកបានឬទេណានឹងចឹងតែហ៊ានសូម្បីតែអង្គរៈកងអង្គរៈនឹងប្រជាខ្មែរមានឈាមជាប់ជាខ្មែរដូច្នេះក៏ស្រឡាញ់ជាតិយើងត្រូវបន្តតាមទូនីតិបងប្អូនពីកាន់ទៅភ្លើងមិនមែនត្រូវយើងណាបញ្យលត្រូវការពារប្រជារាស្ត្រខ្មែរយើងណាបញ្យលសំរងស៊ីក៏ប្រាប់ឲ្យគ្នាគាត់ដែលពាក់ក្បាត់កពាក់អាវធំអង្គុយប្រជុំប្រមាណ100 200នាក់ហ្នឹងណាថាឲ្យទៅបញ្យលកងតបឲ្យទៅបញ្យលអ្នកកាន់ប្រដាប់អាវុធនៅក្នុងស្រុកបញ្យលអ្នកណាអ្នកបញ្យលទៅបញ្យលរឿងអីណាកងកម្លាំងប្រដាប់អាវុធនៅក្នុងប្រទេសកម្ពុជាដែលភារកិច្ចដែលយើងគួរគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធគឺការពារមាតុភូមិពួកដែងពាក់ក្បាត់កអាវសអាវធំស្បែកជើងនេះមានដែលទៅការពារប្រទេសជាតិពីកាលណាណាអញ្ចឹងពួកអាក្បាត់កអាវធំរបស់នេះទៅប្រាប់កងទ័ពអមិនទៅពេលកងទ័ពអត់មានអីហូបអាក្បាត់កអាវធំនេះសុកចិត្តច្រកលុយច្រាមសម្បត្តិឲ្យប្រធានវាដល់ពេលកងទ័ពគ្រោះថ្នាក់ណាពួកអាក្បាត់កអាវធំនេះវានៅសំណុកស្រួលនៅបរទេសអញ្ចឹងពួកអាក្បាត់កអាវធំរបស់នេះវាអាចមានឥទ្ធិពលអីតែនិយាយប្រាប់កងទ័ពខ្មែរនៅប្រទេសកម្ពុជាឲ្យតាមវាណាណាណាលោករឿងដែលតើអាចទៅបញ្យលកងទ័ពឲ្យតាមសំរងស៊ីទេលោករឿងណាហើយលោករឿងឯងចាប់ថ្ងៃដែលនៅក្នុងប្រទេសកម្ពុជាហ្នឹងលោករឿងឯងហ្នឹងដែលយួនមិនទាន់អាកកហ្នឹងអ្នកណាការពារលោករឿងឯងកងទ័ពនៅក្នុងប្រទេសនោះអ្នកការពារមិនមែនអពវត្តកជាមួយសំរងស៊ីនេះការពារលោករឿងឯងទេអញ្ចឹងលោករឿងឯងសពថ្ងៃហ្នឹងបើសិនណាជាចង់ជួយប្រទេសខ្មែរលោករឿងឯងជួយប្រាប់យួនខុសច្បាប់ជួយថតរូបយកស្រាវជ្រាវរកយួនខុសច្បាប់ផ្ញើមកឲ្យខ្ញុំដើម្បីខ្ញុំយកទៅឲ្យណាយកទៅតវ៉ាជាមួយរាជការហ៊ុនសែនដើម្បីឲ្យយួននឹងត្រឡប់ទៅស្រុកវិញប៉ុន្តែសួរថាមុខលោករឿងឯងតើសំរងស៊ីហើយនឹងពួកក្បាត់កនេះបានជួយអីនៅសពថ្ងៃនេះដែលកំពុងនិយាយនេះឧទាហរណ៍ថាយួនវាចូលមកដល់ផ្ទះហើយផ្ទះកំ pleng ពី3កំ pleng ពួកកាន់ពួកពាក់ក្បាត់កនេះទៅជួយលោករឿងឯងបានទេជួយអត់បានទេណាជួយអត់បានទេឃើញទេគេជួយអត់បានទេអញ្ចឹងលោករឿងឯងត្រូវបិទទ្វារចាក់សោត្រូវប្រយ័ត្នប្រយែងកូនចៅត្រូវប្រយ័ត្នប្រយែងនឹងយួនខុសច្បាប់នៅប្រទេសកម្ពុជាហើយបើសិនជាយួននឹងវាមកធាក់ក្បាលលោករឿងឯងកុំរំពឹងពួកកាន់ក្បាត់កពួកពាក់ក្បាត់កពួកពាក់អាវធំជាមួយសំរងស៊ីនេះទៅជួយណាលោករឿងយល់នៅណា
ដូច្នេះយល់ឲ្យច្បាស់ណាយល់ឲ្យច្បាស់កាលណាអត់ច្បាស់លោករឿងឯងថ្ងៃក្រោយយួនធក្តាក្បាលយួនធក្តាក្បាលពីព្រោះនៅប្រទេសណាក៏ដោយកាលណាយើងអត់ស្គាល់អ្នកណាការពារយើងអញ្ចឹងអ្នកដែលការពារយើងសប្តាហ៍ថ្ងៃនៅប្រទេសកម្ពុជាគឺកងទ័ពណាដូច្នេះកងទ័ពអត់ពេលកងទ័ពអត់ពេលកងទ័ពឃ្លានពេលកងទ័ពរងាពួកសំរៀងស៊ីហើយនឹងពួកអពវត្តកនេះអត់មានបានទៅជួយអីកងទ័ពទេអញ្ចឹងតើកងទ័ពត្រូវស្ដាប់ពួកអស់នេះយ៉ាងណាណាត្រូវស្ដាប់ឲ្យពួកអស់នោះទៅយ៉ាងណាមើលបងប្អូនជួយពយល់មើលត្រូវស្ដាប់ពួកអស់នោះឲ្យយ៉ាងណាពួកអស់នោះនៅរាប់ម៉ឺនគីឡូពីកងទ័ពពួកអស់នោះអត់ដែលយល់ចិត្តទុកដាក់នឹងកងទ័ពអត់ដែលស្រឡាញ់កងទ័ពអត់ដែលគ្រប់គ្រងថែទាំកងទ័ពអត់ដែលបបោះអំអែលស្ទេអារម្មណ៍កងទ័ពតើកងទ័ពណាទៅស្ដាប់សំរៀងស៊ីតើកងទ័ពណាទៅស្ដាប់អពវត្តកអស់នេះយល់ទេយល់ណាណាបើមិនយល់ទេអតិថិជនអើមើលអតិថិជនអត់មានអីទេដំណើរការមែនតើប្រកាសនេះលើកនេះថាប្រកាសពីសុខរាំងពីពលសុខរាំងថ្ងៃ15ខែមានប្រជុំធំប្រជុំធំមែនតើជាប្រកាសមួយទៅដើម្បីថាគណៈបក្សសង្គមជាតិដំណើរការឡើងវិញហើយស្របតាមស្ថានគ្មានអណាគេជឿថាសង្គមជាតិដំណើរការឡើងវិញហើយអីទេពីព្រោះគេដឹងច្បាស់ថាសំរងស៊ីបំផ្លាញចងគ្រោះជាតិបាត់ហើយអ្វីអ្វីដែលយកពាក្យថាសំគ្រោះជាតិមកនិយាយនេះគឺសិតតពួករាំងស៊ីហើយនឹងពួកមន់អត់ក្បាលទាំងអស់ហើយពួកមន់អត់ក្បាលអស់នេះអត់រំដោះជាតិទេពួកមន់អត់ក្បាលអស់នេះអត់ស្រោចស្រង់ជាតិទេពួកមន់អត់ក្បាលអស់នេះក្រាន់តែណាពួកមន់អត់ក្បាលអស់នេះក្រាន់តែជាអ្នកហែហោមអវេកអវោចអចកចែមជុំវិញសំរៀងស៊ីហើយពួកអស់នេះមួយចំនួនណាមួយចំនួនធំអត់ដឹងថានយោបាយសំរៀងស៊ីធ្វើអីផងណាខ្ញុំសុំជម្រាបសំរៀងស៊ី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 អត់ទៅណាបងប្អូនយើងគ្រាន់តែហៅសិននេះយើងទៅចាំបងសុហួរសិនបាទបាទឥឡូវសូមបន្តការងាររបស់បងលោកប្រធានចឹងយើងលោកប្រធានបានទទួលស្គាល់ហើយទទួលយកសំណូមពររបស់យើងហើយហើយយើងក៏ត្រូវតែទទួលសំណូមពរពីគាត់ដែរគាត់សូមឲ្យយើងហុចដៃទៅរកគេព្រោះវាគាត់ថាចាប់ពីពេលនេះទៅយើងជុំគេប្រាតាម Facebook តាំងពីពេលនេះទៅជួយស្ដាប់ហុចដៃទៅសូមមេតាធ្វើរបស់គ្នានេះជាហុចអានអ្នកកាន់ microphone នេះវានិយាយថាចាប់ពីពេលនេះទៅហុចដៃទៅឲ្យគេឈប់វាយប្រហារគេតាម Facebook មានន័យថាម៉េចមានន័យថាពួកអរៀងស៊ីនេះវាយប្រហារគេក៏រហូតមកណាពួកអរៀងស៊ីនេះវាយប្រហារគេរហូតមកពួកអាចកអាចែមរបស់អរៀងស៊ីនេះវាយប្រហារគេរហូតមកបានវាមានពាក្យមួយម៉ាត់ពាក្យមួយឃ្លាថាចាប់ពីពេលនេះយើងលូកដៃលើកដៃទៅរកគេហើយឈប់វាយប្រហារគេតាម Facebook នេះគឺជាការទទួលស្គាល់នៅការពិតថាពួកអរៀងស៊ីនេះដើរជេរគេពេញ Facebook ណាណា
មែនទេបើពួកវាបើពួកវាមិនជេរគេក្នុង Facebook វាមិនដែលមានមេប្រយោគវានៅក្នុងអង្គប្រជុំនឹងថាឈោកដៃទៅចាប់គេកុំជេរគេតាម Facebook កុំវាយប្រហារគេតាម Facebook អញ្ចឹងពួកអាដែងអស់នេះហើយទទួលស្គាល់លើកទី2ធំធំលើកទី1វាហៅគ្នាវាឡើងឆាកថ្ងៃទី28ខែមករាឆ្នាំ2018នៅ Long Beach California វាហៅសំអាតឈុនវាហៅហ្គិចឡើងជាច័ន្ទដាវី1ស៊ីសវត្តអាចប្រឡាក់ផ្ពាល់វាហៅ Brady Young វាហៅឈុំសេរីសកលយើងឃើញពួកអស់នឹងមីដែងអស់នឹងជេរយើងទាំងអស់យើងឃើញពួកនឹងជេរបតិចបដាសាគម្រាមកំហែងមកលើយើងទាំងអស់ណាឥឡូវនេះជាលើកទី2ដែលពួកអរិយស៊ីវាទទួលស្គាល់វាថាចាប់ពីពេលនេះទៅលើកដៃឈោងទៅរកគេឈប់វាយប្រហារគេតាម Facebook បងប្អូនឮទេបងប្អូនថតទុកដូចខ្ញុំណាអញ្ចឹងសួរថាជឿវាបានទេសួរថាជឿពួកអដែងអស់នឹងវាឈប់ជេរយើងទេវាឈប់ជេរប្រជាជននេះវាអត់ឈប់ទេបងប្អូនពីព្រោះវាសន្យាជាមួយនៅហ៊ុនសែនតាំងពី2006អរិយស៊ីវាសុំទោសហ៊ុនសែនតាំងពី2006វាអត់ឈប់ទេវាមកសុំទោសម្ដងទៀតដូចជា2000ប្រហែលទេវាមកសុំទោសហើយក្រោយមកទៀតវាចុះហត្ថលេខាលើលិខិតព្រមព្រៀងអត់ជេរគ្នាអត់ដាក់ផ្លាកជាមួយនឹងហ៊ុនសែនទីបំផុតវាអត់ឈប់អញ្ចឹងសុំបីតហ៊ុនសែនដែលវាសុំទោសសុំបីតហ៊ុនសែនដែលវាចុះលិខិតស្នាមជាមួយថាវាអត់ជេរក៏វាអត់ឈប់ជេរដែរអញ្ចឹងសួរថាពួកអរិយស៊ីអស់នេះវាដែលឈប់ជេរយើងទេវាមិនឈប់ទេអញ្ចឹងយើងបានជាសាក្សីយើងបានជាភស្តុតាងច្បាស់ណាស់គឺវាបាននិយាយមិញថាឈោកដៃឲ្យចាប់យើងហើយឈប់ជេរយើងវាមិនដែលឈប់ទេពួកអដែងអស់នេះណាមួយដែលហ៊ុនសែនបានដល់ណៃដល់សកលមកដូច្នេះខ្ញុំសូមឲ្យបងប្អូនខ្ញុំស្នើឲ្យបងប្អូនគោរពគណិតវាគណិតដូចខ្ញុំដែរគឺសូមមកចាប់ដៃនៅអត្រិនតានេះហើយញ៉េណាមិនបានពួកអាដែងអស់នេះទទួលស្គាល់ថាវាជេរយើងវាដាក់ផ្លាកយើងមិនក៏ពួកអាសំអុយអស់នេះវាទទួលស្គាល់ជាលើកទី2ថាពួកវាវាយប្រហារខ្មែរស្លូតត្រង់យើងចំណុចខ្សោយដែលវាផ្លត់មាត់ទទួលស្គាល់ថាវាគឺជាពួកអន្តរថៃវាជាពួកចង្រៃដែលដែលជេរយើងមិនបានជាវាជេរយើងណាណាវាជេរយើងអាអាចក្តោប៉ែនកុសលប៉ែនបើហែងមិនអាចទេហែងកុំនិយាយក្បាលហែង